ជម្រាបសួរបងប្អូនវីដេអូថ្ងៃនេះវែងបន្តិចហើយខ្ញុំចង់មកចែករំលែកពីផលប្រយោជន៍ខ្លះក្នុងវីដេអូនេះហ្នឹងហើយបងប្អូនខ្ញុំទិញសាច់គោមួយដុំធំអញ្ចឹងមកមួយផោម7ដុល្លារហើយយកមកពួកខ្ញុំកាត់បែងចែកជា3ដុំ3ប្រភេទនៃសាច់ក្នុងសាច់គោហ្នឹងបងប្អូនមានសាច់ផុយសាច់អត់ផុយហើយនឹងsteak កន្លែងខ្លះគឺផុយខ្លាំងមែនទែនបងប្អូនហ្នឹងហើយហើយទិញមកពួកខ្ញុំកាត់គឺខ្ញុំកាត់បែបហ្នឹងហើយចំណេញលុយច្រើនមែនទែនបងប្អូនបើបងប្អូនទិញសាច់គោដែលគេកាត់ហើយគឺថ្លៃមែនទែន1ផោនអាច20ដុល្លារ15ដុល្លារក៏មានដែរបងប្អូនវាមានតាមប្រភេទសាច់ចឹងណាហើយហ្នឹងហើយបងប្អូនពួកខ្ញុំកាត់ចឹងមកបន្ទាប់មកពួកខ្ញុំបែងចែកសាច់ណាផុយទុកមួយកដបហើយសាច់ដែលសម្រាប់ធ្វើ steak ពួកខ្ញុំទុកមួយមួយឡែកហើយសាច់ដែលណាដែលរៀងស្វិតពួកខ្ញុំទុកស្លមួយឡែកណាបងប្អូនធ្វើចេះបងប្អូនចំណេញពេលវេលាហើយចំណេញលុយច្រើនទៀតបងប្អូនធ្វើនេះបើតែយើងកាត់ខ្លួនឯងមែនតែវាចំណេញលុយច្រើនហ្នឹងហើយបងប្អូនសង្ឃឹមថាវីដេអូនេះអាចផ្ដល់ផលប្រយោជន៍ឲ្យបងប្អូនបានមើលណាបងប្អូនហ្នឹងហើយអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះអរគុណច្រើនបងប្អូនសុខសប្បាយទាំងអស់គ្នា។